Were they, I guess, human or non-human biologics? Non-human, and that was the assessment of people with direct knowledge on the program I talked to that are currently still on the program. Bà sẽ nói nha, năng ngày ngày này hiện flight tít đời sai dương trình video, ប៉ុន្តែគោលបំណងខ្ញុំចេញនេះគឺដោយសារថ្មីនេះគឺមានការបើកសវនាការតាក់ទងទៅនឹងរឿង UFO នៅសហរដ្ឋអាមេរិកអញ្ចឹងដោយសារប្រធានបទនេះរៀងក្តៅៗដែរអញ្ចឹងបាទយើងចង់បញ្ចេញវីដេអូនេះដើម្បីបង្ហាញអ្នកនរគ្នាហើយនឹងបញ្យល់ពីអ្នកនរគ្នាពីអ្វីដែលកើតឡើងនោះដែរ នៅថ្ងៃទី 26 ខែកក្កដាឆ្នាំ 2023 ថ្មីហ្នឹងគឺសហរដ្ឋអាមេរិកគឺបានបើកសវនាការអំពីការកាត់ក្តីអតីតទាហានអាមេរិក 3 នាក់ដែលគាត់បានប្រទះធ្លាប់ឃើញ UFO ពីមុនដែលនៅក្នុងនោះគឺមានអតីតមេបញ្ជាការគឺលោក David Fravor ដែលគាត់គឺជាអ្នកបើកយន្តហោះចម្បាំងរបស់អាមេរិកដែលខ្ញុំបានធ្លាប់និយាយនៅក្នុងអេពីសូតទី 57 ដែលនិយាយពីសេចក្តីថ្លែងការណ៍ចេញពីនាយកដ្ឋានការពិជាតិរបស់អាមេរិកស្ដីពីវត្ថុដែលអាចកំណត់អត្តសញ្ញាណបានគឺត្រូវបានគេថតបាននៅក្នុងឆ្នាំ 2004 និង 2010 ជាងដែរ អ្នកទី 2 គឺជាអតីតមន្ត្រីចារកម្មរបស់សហរដ្ឋអាមេរិកគឺមានឈ្មោះលោក David Crutch ហើយម្នាក់ទៀតគឺជាអ្នកបើកយន្តហោះចម្បាំងគឺលោក Ryan Grave គឺគាត់បាននិយាយថាក្នុងគោលបំណងគាត់ហ្នឹងគឺគាត់ចង់ឲ្យ Biden administration គឺបញ្ចេញនៅឯកសារផ្សេងៗទៀតដែលតាក់ទងទៅនឹង UFO និងឯកសារផ្សេងៗទៀតដែលគេមាននៅក្នុងដៃ គាត់ទាំង 3 នាក់ហ្នឹងគឺបានផ្ដល់ទីបន្ទាល់នៅមុខសភាអាមេរិកហើយសវនាការនេះត្រូវបានបើកឡើងនៅ Accountability Committee ហើយក្នុងនោះគឺមានពួក Democrat ហើយនិងសមាជិកសភានៅក្នុងហ្នឹងដែរ ហើយគាត់ទាំង 3 នាក់ហ្នឹងគឺបានផ្ដល់ទីបន្ទាល់អំពីការជួបបដិវហេតុ UFO sighting ឬក៏ Unidentified Area Phenomena ដែលគេហៅថា UAP ហ្នឹង ហើយពួកគេបាននិយាយអំពីការគម្រាមកំហែងដែលពួកគេបានជួបប្រទះទាំងអស់នេះមកដល់សន្តិសុខជាតិក៏ដូចជាការសម្ងាត់របស់រដ្ឋាភិបាលសហរដ្ឋអាមេរិកដែរ Ryan Gray គឺជាអតីតអនុសេនីយ៍ឯកកងទ័ពជើងទឹករបស់សហរដ្ឋអាមេរិកដែលមានវ័យ 37 ឆ្នាំហើយគាត់បាននិយាយថា UFO ឬក៏ UAP ហ្នឹងគឺមានជាច្រើននៅក្នុងដែនរបស់សហរដ្ឋអាមេរិកប៉ុន្តែអត់ត្រូវបានគេរាយការណ៍ទេ ហើយបន្តមកទៀតគឺគាត់និយាយថា UFO ហ្នឹងគឺមិនមែនមានតែមនុស្សម្នាក់ពីរនាក់ឃើញទេគឺមានក្រុមយោធាជាច្រើនឃើញហើយរួមទាំងយន្តហោះពាណិជ្ជកម្មដែរ នៅក្នុងទីបន្ទាល់របស់គាត់ហ្នឹងគឺគាត់បាននិយាយថាសហរដ្ឋអាមេរិកតាមពិតទៅក៏គេដឹងរឿងហ្នឹងដែរប៉ុន្តែគេលាក់វាជាការសម្ងាត់ឥឡូវនេះយើងមកស្ដាប់វីដេអូដែលគាត់ testify ទាំងអស់គ្នា We begin with that historic UFO hearing on Capitol Hill today. As we just said, the bipartisan push for transparency, certainly decades in the making. The nation watched gripping testimony of UAPs, accusations of a government cover-up, calls for action, and demands for greater transparency on this issue. What are these unidentified objects? Where did they come from? And are we alone? Take a listen. Here are some of the key highlights from that hearing. As we convene here, UAP are in our airspace, but they are grossly underreported. These sightings are not rare or isolated, they are routine. Military aircrew and commercial pilots, trained observers whose lives depend on accurate identification, are frequently witnessing these phenomena. អ្នកទី 2 គឺជា Commander David Fravor ដែលគាត់ជាអតីតមេបញ្ជាការកងទ័ពជើងទឹកសហរដ្ឋអាមេរិកហើយគាត់បានលើកឡើងអំពីបដិវហេតុ UFO ដែលគាត់បានធ្លាប់ជួបហើយនឹងដៃគូបានថា co-pilot របស់គាត់ហ្នឹងបានជួបប្រទះអំឡុងពេលដែលពួកគាត់ចុះហាត់សមហ្នឹងនៅពេលនោះគឺគាត់បានឃើញថាមានដូចវត្ថុអីមួយហ្នឹងហោះចុះហោះឡើង tic tac ហើយផ្លាស់ទៅមកលឿនដូចគ្រាប់ពីងប៉ុងអញ្ចឹងអូខេឥឡូវយើងមកមើល clip របស់ David Fravor ហ្នឹងទាំងអស់គ្នា As we looked around, we noticed that we saw some white water off our right side. It's important to note that the weather on this day was as close to perfect as you could ask for off the coast of San Diego. Clear skies, light winds, calm seas, no white caps from waves. So the white water stood out in a large blue ocean. All 4 of us, because we were in F-18Fs, so we had pilots and Wizzo in the back seat, looked down a small, saw a white tic-tac object with a longitudinal axis pointing north-south and moving very abruptly over the water like a ping-pong ball. ហើយចុងក្រោយគឺមាន David Crutch គឺគាត់ជាអតីតមន្ត្រីចារកម្មអាមេរិកម្នាក់ហើយគាត់បានអះអាងយ៉ាងច្បាស់ថាអាមេរិកគឺមាន UFO ហោះហើរចូលក្នុងទឹកដីរបស់ខ្លួនដែលមានប្រភពគឺជាមនុស្សប៉ុន្តែមនុស្សហ្នឹងគឺមិនមែនមកពីភពយើងហើយការហោះហើររបស់ UFO ហ្នឹងគឺវាផ្ដល់ផលប៉ះពាល់ហើយនឹងការរំខានលើជួរបណ្ដុះបណ្ដាលរបស់សហរដ្ឋអាមេរិកហើយតម្រូវឲ្យសហរដ្ឋអាមេរិកគឺចាត់ទុកថារឿងហ្នឹងគឺជារឿង serious មិនមែនជារឿងលេងសើចទេហើយឥឡូវនេះយើងមកស្ដាប់ clear ដែលគាត់និយាយគ្នានៅក្នុងសវនាការទាំងអស់គ្នា Has the U.S. government become aware of actual evidence of extraterrestrial, otherwise unexplained forms of intelligence? And if so, when do you think this first occurred? I like to use the term non-human. I don't like to denote origin. Keeps the aperture open, both scientifically. Right. Certainly, like I've discussed publicly previously, 1930s. Last week, White House NSC spokesman John Kirby stated that UAPs are having an impact on our training ranges and need to be treated as a legitimate issue. Do you concur with his statements? That's for each of you.
Yes. Yes. Yeah. If you believe we have crashed craft, stated earlier, do we have the bodies of the pilots who piloted this craft? As I've stated publicly already in my News Nation interview, biologics came with some of these recoveries. Yeah. Were they, I guess, human or non-human biologics? Non-human, and that was the assessment of people with direct knowledge on the program I talked to that are currently still on the program. And was this documentary evidence, this video, photos, eyewitness? Like, how would that be determined? The specific documentation I would have to talk to you in a skiff about. អញ្ចឹងបន្ទាប់ពីមើល footage ទាំងហើយតើទាំងអស់គ្នាគិតមិនដែរសម្រាប់អ្នកដែលចូលចិត្តពីជីវិតក្រៅភពហើយនឹង UFO ដូចជាយើងហើយក្នុងសហគមន៍ UFO រឿងទាំងអស់នេះគឺជារឿងធំមិនមែនជារឿងលេងសើចទេហើយបើសិន clip ទាំងអស់ហ្នឹងចេញពីអ្នកដែលធម្មតាគឺខ្ញុំអត់ដែរខ្វល់ទេប៉ុន្តែគឺចេញពីមនុស្ស3នាក់ដែលខ្ញុំធ្លាប់មើលវីដេអូរបស់គាត់ដែលគាត់និយាយហើយ Commander Fravor ហ្នឹងគឺគាត់ធ្លាប់ឡើង podcast ហើយនិយាយអំពី UFO ដែលគាត់ធ្លាប់ជួបទៀតទាំងអស់គ្នាអាចត្រឡប់មើលវីដេអូនេះបាននៅពេញ YouTube គឺវាគួរចាប់អារម្មណ៍មែនទែនតែមនុស្ស3នាក់ហ្នឹងគឺជាមនុស្សសំខាន់ដែលគាត់ធ្លាប់ជាអតីតអនុស្នេហ៍ឯកកងទ័ពជើងទឹកសហរដ្ឋអាមេរិកមន្ត្រីចារកម្មអាមេរិកទៀតអញ្ចឹងយើងគួរតែយកចិត្តទុកដាក់រឿងបញ្ហានេះហើយជឿគាត់ហើយនៅក្នុងដែរនៅពេលគេសួរគាត់ថាគាត់មាន footage ឬក៏មានរូបថតផុសតាងអត់គឺគាត់និយាយថាគាត់អាចបង្ហាញជាសាធារណៈបានទេប៉ុន្តែគឺចប់សវនាការហ្នឹងទៅគឺគាត់នឹងបង្ហាញឲ្យមើលនៅក្នុងបន្ទប់អំពីផុសតាងដែលគាត់មាននៅក្នុងដៃប៉ុន្តែយ៉ាងណាវិញគឺមានអ្នកខ្លះជឿហើយអ្នកខ្លះទៀតក៏អត់ជឿប៉ុន្តែអ្នកនរនេះត្រូវដឹងថាគឺគាត់បានស្បត់នៅក្នុងសវនាការថារឿងដែលគាត់និយាយហ្នឹងគឺជារឿងពិតហើយការស្បត់នេះដែរគឺជារឿងធ្ងន់ធ្ងរហើយបើសិនថាថ្ងៃក្រោយគឺគេស្រាវជ្រាវទៅគឺគេដឹងថាគាត់និយាយកុហកគឺវាមានទោសស្មើនឹងបទក្រិតកម្មដែរតែយ៉ាងណាវិញគឺខ្ញុំឃើញមាន YouTuber ហើយនឹងអ្នកខ្លះនៅក្នុង TikTok គឺគាត់បានកាត់យក footage មួយចំនួនដើម្បីលាយគ្នាហើយបន្លំឲ្យទាំងអស់គ្នាចាប់អារម្មណ៍ហើយនឹង clickbait អញ្ចឹងខ្ញុំសូមប្រាប់អ្នកនរនេះតិចថានៅក្នុងសវនាការហ្នឹងគឺគេអត់បានបង្ហាញ footage ដែលតាក់ទងទៅនឹង alien ឬក៏មនុស្សភពក្រៅហ្នឹងទេព្រោះលោក Ryan Gray គឺគាត់បាននិយាយថាគេនឹងបង្ហាញបន្ទាប់ពីសវនាការនេះចប់ហើយការបើកសវនាការកាត់ក្តីរឿង UFO ហ្នឹងគឺទាំងអស់នេះគឺជារឿងធំនៅក្នុងប្រវត្តិសាស្ត្រដែលនៅក្នុងសហគមន៍អ្នកវិទ្យាសាស្ត្រគឺអត់ដែលមានពីមុនទេហើយនឹងសហគមន៍អ្នកចូលចិត្ត UFO ដែរតែយ៉ាងណាមិញគឺមានអ្នកខ្លះគឺនិយាយថាឥឡូវនេះគឺអាមេរិកកំពុងតែប្រឌិតរឿងនឹងកើតឡើងដើម្បីបង្វែរដានធំអំពីរឿងអីមួយដែលកំពុងកើតឡើងផ្សេងមួយទៀតអញ្ចឹងទាំងអស់គ្នាអាចបញ្ចេញយោបល់នៅក្នុង comment ខាងក្រោមបានអញ្ចឹងជួបគ្នាឆាប់ៗនេះនៅក្នុងវីដេអូមួយទៀតបាយបាយ